ឥឡូវយើងបន្តគណនីអង្គតិក្រាតាមផ្នែកបន្តទៀតយើងដឹងថាអង្គតិក្រាតាមផ្នែកនេះរូបមន្តនេះរូបមន្តអង្គតិក្រាតាមផ្នែកពេលមានរូបមន្តនេះយើងត្រូវប្រើវាយ៉ាងដូចម្តេចយើងដឹងថាអង្គតិក្រាតាមផ្នែកនេះគឺមានវាជាផលគុណនៃអនុគមផលគុណនៃអនុគមឥឡូវយើងមើលអនុគមនេះអង្គតិក្រារោគរិទ្ធនេះពិបាកណាស់ក៏បាក់ណាអញ្ចឹងយើងចង់រោវាមិនដឹងរោតាមវិធីណាទេមិនដឹងតាមវិធីណាទេប៉ុន្តែយើងចាត់ទុកថាអនុគមនេះជាផលគុណជាផលគុណនៃអនុគមពីរនេះនេះវាជាឡូការីតអិចពិតមែនអត់មានអីយើងមើលដល់អត់មានគ្រឿងផលគុណទេតែការពិតវាមានមួយនៅកន្លែងនេះមួយគុណនឹងមួយគុណនឹងឡូការីតអិចអញ្ចឹងពេលនេះខ្ញុំចេះរើសខ្ញុំយកអុយព្រៀងស្មើនឹង1អុយព្រៀងស្មើនឹង1អុយស្មើនឹង x v ស្មើលោក x v ព្រៀងស្មើ1លើ x មិនក៏ខ្ញុំរើសអញ្ចឹងបងប្អូនសួរថាមិនក៏ខ្ញុំបកកែរើសមិនរើសថាមិនក៏យកអុយព្រៀងស្មើនឹង1មិនក៏ខ្ញុំយក v ស្មើនឹងលោក xនេះដើមហេតុរបស់យើងគឺមកពីលោក x ខ្ញុំយកអុយព្រៀងស្មើនឹង1 v ស្មើនឹងលោក x មិនក៏ខ្ញុំយកអញ្ចឹងខ្ញុំយកអញ្ចឹងដើម្បីអីដើម្បីយើងដឹងថាកំណត់របស់ខ្ញុំប៉ះនេះទេខ្ញុំដឹងថានេះអុយព្រៀង v ស្មើនឹងអុយ v អត់សំខាន់នេះអុយ v ព្រៀងអុយស្មើម៉ានអុយរបស់យើងនេះគឺ xv prime ស្មើម៉ាន v prime គឺ1លើ x 1លើ x ខ្ញុំយកអញ្ចឹងគណៈ x លើ x ចែកទៅវាអស់ហើយនៅសល់1អញ្ចឹងវាទៅជាអង្គតិក្រាល1ទៅជាអង្គតិក្រាលងាយជាមួយអង្គតិក្រាលលោក x យើងមិនដឹងរកតាមវិធីណាយើងគ្មានរូបមន្តទេគណៈខ្ញុំរើសអញ្ចឹងខ្ញុំតាងអញ្ចឹងដើម្បីថាអុយ v prime អុយ v prime អាផ្នែកនេះអុយ v prime អុយវាស្មើម៉ានអុយស្មើ xv prime វាតែជាមួយលើ x 1 x នៅសល់1តួនៅសល់1កាលណាតួសល់1អង្គតិក្រាលរបស់1គឺ x បាត់ហើយនឹងងាយបាត់ណាខ្ញុំតាងអញ្ចឹងខ្ញុំធ្វើឲ្យផ្នែកនេះខ្ញុំធ្វើឲ្យផ្នែកនេះអង្គតិក្រាលផ្នែកនេះគឺងាយគណនាជាទីបំផុតអញ្ចឹងឥឡូវខ្ញុំបានឃើញទេ x លោក x ដកអង្គតិក្រាល x ចានេះ x ស្មើ1ឃើញទេ x នេះអង្គតិក្រាលអានិការងាយតើអានិការនេះអានិការងាយតើអានិការនេះស្មើនឹង x ដល់ x អញ្ចឹងចុងក្រោយមកអានិការរបស់អាលោក x វាទៅអញ្ចឹងឥឡូវខ្ញុំផ្ទៀងខ្ញុំផ្ទៀងឥឡូវអានិការខ្ញុំស្មើនឹង x លោក x ដល់ x បូកការខ្ញុំដឹងថាការនេះអានិការបូកឲ្យបូកការមកទៀតទៅបូកការឥឡូវគេមានអង្គតិក្រាលនេះខ្ញុំចង់ទៀងតើវាត្រូវអត់ចង់ដឹងតានេះ e នេះស្មើនឹង x លោក x ដល់ x បូកការត្រូវអត់ខ្ញុំគិតនេះ derivative មកបើ derivative វាស្មើនឹងលោក x នឹងត្រូវបើ derivative ស្មើលោក x នឹងត្រូវឥឡូវខ្ញុំគិតនេះ derivative នេះខ្ញុំគិតនេះ derivative កណាខ្ញុំគិតនេះ derivative e prime ស្មើនឹងអីនេះអានេះវាផលគុណderivative ផលគុណ derivative ផលគុណនេះ derivative ផលគុណ
អុយព្រីម1អុយព្រីម B បូក V prim V prim V prim គឺមួយលើ x គុណនឹង V គុណនឹងអុយអញ្ចឹងវាស្មើនឹងអី x x អស់ derivative នេះមួយទៀត derivative ដក1គឺដក1 derivative k គឺ0 derivative ដក1គឺដក1 derivative k គឺ0អញ្ចឹង x x វាអស់1 1អានេះអស់ហើយចុងក្រោយសល់លោក x ណាស្មើនឹងលោក x អញ្ចឹងderivative អង្គទីក្រាននេះយើងរកមកឃើញអញ្ចឹងហើយយើងរក derivative មកគឺលោក x ត្រឹមត្រូវឥឡូវយើងមើលមួយទៀតនេះអង្គទីក្រាននេះអង្គទីក្រានពិបាកតើយើងសំខាន់ថាអុយព្រីមយកបាន v ស្មើមកឥឡូវខ្ញុំយកអុយព្រីមស្មើនេះមកនេះមកខ្ញុំសេវវាទៅជាស្វ័យគុណអវិជ្ជមានមកខ្ញុំរកអនុគមវាមកគឺរក primitive មកឃើញប៉ុណ្ណេះឥឡូវខ្ញុំតាង v ខ្ញុំតាង v ស្មើនឹង x v ព្រីមស្មើនឹង1អញ្ចឹងអង្គទីក្រានរបស់ខ្ញុំអង្គទីក្រានរបស់ខ្ញុំសំខាន់គឺត្រង់ថាត្រង់ថាម៉េចត្រង់ថានេះអុយអុយស្មើបានអុយអុយស្មើប៉ុណ្ណេះ v ព្រីមស្មើនឹង1 v ព្រីមស្មើនឹង1អញ្ចឹងកន្លែងនេះបាត់ហើយបាត់អត់មាន x ទេនៅសល់តែប៉ុណ្ណេះនេះអុយសល់ប៉ុណ្ណឹងនេះប៉ុណ្ណេះខ្ញុំអាចរកអង្គទីក្រានបានឃើញទេចង់ក្រោយខ្ញុំសេមកនេះសេមកអុយ v អុយ v អុយនេះ v v x ខ្ញុំសេមកនេះមកដកនេះខ្ញុំយក2ចេញកតាទៀតខ្ញុំយក2ចេញកតានេះជាអង្គទីក្រាននេះជាអង្គទីក្រាននេះខ្ញុំអាចរកបានអង្គទីក្រាននេះអង្គទីក្រានងាយដែរនេះអង្គទីក្រាននេះនេះបានន័យថាផ្នែកនេះពីមុនយើងមាន x អញ្ចឹងឥឡូវលែងមានតែមកតួទេមានតែ x អញ្ចឹងអង្គទីក្រានងាយរកទេស្មើនឹងអានេះទុកដដែលអានេះវា x ដក1កន្លះបូក1 3លើ1បូក1នឹងសេមកអានេះនៅតែដដែលទេ2មកវាទៅ4អញ្ចឹងមកនេះជាអង្គទីក្រានអង្គទីក្រាននេះបាននេះថាខ្ញុំដើម្បីរកអង្គទីក្រានតាមផ្នែកខ្ញុំផ្ដាច់វាសរសេរវាតើបងមាន x មាន x អញ្ចឹងទៅដល់ពេលខ្ញុំបំបែកមកចុងក្រោយធ្វើម៉េចឲ្យអាផ្នែកនេះអត់មាន x ទេមាន x តែមកតួទេអត់មានផលគុណទេថាឡើងតែជាផលគុណឡើងវាទៅជាមកតួមានតែតួមួយទេដែលមានកតាមួយទេអត់មាន x ទៀតទេអញ្ចឹងនេះជាអនុគមដែលគេអាចគេអានិអង្គទីក្រាលបាន